The Cosun Vyak Prampal. Cry Pidang Rung Kaday Kmen Srei Bat Kluon Kaal Pi Mophay Chnam Mun Pe Poli Srei Chap Daam Serp Anket Rung Kaday Ni Ban To Pi Madai Robos Nieng Hai Dam Bay Rok Chon Lmer Mok Tu Kom Hon Ni Oy Ban Tơ Ban Tơ Phiea Sa Chmuay Lok Odam Snei Pro Lok Odam Snei Throp Chi Thim Tae Muay Chmuay Madai Robos Nieng Dae Serp Rung Kaday Ni Chong Krai Ke Bong O Tae Lok Odam Snei Bai Chi Prap Poli Srei Oy Ban Chop Tram Nang Hai Kom Teu Pyeak Puan Chmuay Neak Srei Phak Yun Chu Tiet Pro Nieng Min Men Chi Chon Lmer Nu Te Thngai Da Kat Haet Nieng Ban Nei Chuop Chom Chmuay គ្រួសារតែម្ដាយរបស់ប៉ូលីសស្រីបែកជាយកការកិច្ចឆ្កួតលបទាំងអស់ហ្នឹងមកពីណាក៏មិនដឹងដែរទៅចោទប្រកាន់អ្នកស្រីផាក់យុនជូជាឃាតករទៅវិញតែទោះបីជាយ៉ាងណារឿងក្តីនេះក៏ផុតអាយុកាលទៅហើយតែប៉ូលីសស្រីក៏ជជែករឿងរូមែនទែននិងព្យាយាមរកជនល្មើសមកទទួលកំហុសនេះឲ្យបានទោះបីជារឿងក្តីផុតអាយុកាលទៅហើយក៏ដោយពេលនេះទាំងអស់គ្នាចាប់ផ្ដើមផ្ដោតទៅលើអ្នកស្រីផាក់យុនជូហើយព្រោះទាំងរឿងក្តីបាត់ខ្លួនកាល
ាក់ទងនឹងរឿងខ្មោចផាក់អ៊ីដូព្រោះគ្រប់គ្នាដែលត្រូវខ្មោចសន្ធិដ្ឋសឹកសឹងតែបានជួបនឹងអ្នកស្រីផាក់យុនជូតែលោកអ៊ូយ៉ាងក៏និយាយមកវិញថាវាមិនអាចទៅរួចនោះទេព្រោះអ្នកស្រីគឺជាមនុស្សល្អតែងតែធ្វើបុណ្យហើយជឿជាក់លើព្រះជាម្ចាស់យ៉ាងខ្លាំងព្រមទាំងមកសូត្រមន្តនៅក្នុងវិហារនេះជារៀងរហូតមកធ្វើឲ្យលោកយុនភ្ញាក់ផ្អើលបន្តិចដែរព្រោះថាបើសិនជានាងត្រូវខ្មោចចូលសន្ធិដ្ឋមិនអាចចូលមកក្នុងវិហារឲ្យសូត្រមន្តបាននោះទេព្រោះតែចង់ដឹងការពិតពេកលោកយុនបានរងចាំរហូតដល់អ្នកស្រីផាក់យុនជូមកសូត្រមន្តនៅក្នុងវិហារនេះមែនព្រមទាំងលោកយុនក៏បានចូលទៅរាក់ទាក់ជាមួយហើយមុនពេលដែលលាចាគ្នាលោកយុនក៏បានសូមចាប់ដៃតែអ្នកស្រីផាក់យុនជូបែរជាមិនព្រមចាប់ដៃគាត់ដោយសារតែនៅក្នុងដៃរបស់គាត់មានខ្សែកព្រះយេស៊ូនៅជាមួយទើបអ្នកស្រីផាក់យុនជូលាគ្នាដោយមាត់ហើយក៏ដើរចូលឡានបាត់ទៅតួប្រុសនិងប៉ូលីសស្រីក៏បានទៅស៊ើបរឿងក្តីនេះតាមស្លាកស្នាមម្ដាយរបស់ប៉ូលីសស្រីបន្សល់ទុកនៅក្នុងសៀវភៅបានទៅសួរលោកយាយរបស់ក្មេងស្រីសុងហ្យុនជូរួចក៏បានដឹងថាមុនពេលដែលក្មេងស្រីបាត់ខ្លួនពេលនឹងក្មេងស្រីទៅរៀនតាមធម្មតាតែក៏មិនឃើញត្រឡប់មកពីសាលារៀនវិញសោះឡើយចាប់ពីពេលនឹងមកប៉ូលីសក៏សន្និដ្ឋានថាក្មេងស្រីបានរត់ចេញពីផ្ទះធ្វើឲ្យលោកយាយមិនជឿនឹងពាក្យសម្ដីទាំងអស់នោះសោះឡើយតែក៏មិនមានភស្តុតាងណាមួយដែលរកជនល្មើសមកឃើញសោះលោកយាយដែលសង្ឃឹមថាថ្ងៃណាមួយចៅស្រីនឹងត្រឡប់មកវិញរបស់របរចៅស្រីទាំងអស់គាត់មិនដែលគាត់ចៅនោះទេចំណែកឯលោកតាវិញដែលទ្រាំចិត្តមិនបានក៏ផឹកស្រារាល់ថ្ងៃរហូតដល់ដាច់ខ្យល់ស្លាប់ទុកឲ្យលោកយាយរងចាំចៅស្រីតែម្នាក់ឯងតួប្រុសនិងប៉ូលីសស្រីក៏បានទៅរកតាសន្និសុខប្រចាំសាលារៀនកាលពី20ឆ្នាំមុននៅក្នុងមន្ទីរពេទ្យចាស់ជរាដែលគាត់មានអាការៈមិនសូវជាប្រក្តីប្រមាណនោះទេសួរអ្វីក៏មិនព្រមឆ្លើយថែមទាំងអង្គុយគូរុកតែមានលក្ខណៈដូចជាខ្មោចផាក់អ៊ីដូអញ្ចឹងដែលថ្មីខ្វាក់មកខាងហើយក៏មានឈាមធ្វើឲ្យតួប្រុសយករូបថតអ្នកស្រីផាក់យុនជូឲ្យមើលរួចសួរថាម្នាក់នេះមែនអត់ជាខ្មោចផាក់អ៊ីដូធ្វើឲ្យលោកតាមានអាការៈខ្លាចយ៉ាងខ្លាំងស្ទើរតែដាច់ខ្យល់ស្លាប់រហូតដល់ពេទ្យក៏បានឲ្យតួប្រុសនិងប៉ូលីសស្រីចេញមកខាងក្រៅសិនទៅទុកឲ្យគេមើលអ្នកជំងឺសិនព្រោះអាការៈរបស់គាត់ធ្ងន់ធ្ងរខុសពីធម្មតាហើយរឿងទាំងអស់នៅពេលនេះចាប់ផ្ដើមធ្វើឲ្យពួកគាត់ទាំងអស់គ្នាសង្ស័យយ៉ាងធ្ងន់ធ្ងរមែនទែនថាអ្នកស្រីផាក់យុនជូត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋឬក៏ជាឃាតករឲ្យប្រកាសព្រោះក្មេងស្រីស្លាប់មុននឹងគ្រួសាររបស់លោកយុនកើតហេតុឃាតកម្មមួយថ្ងៃដល់ពេលអញ្ចឹងទៅវាពិបាកមែនទែនព្រោះប៉ូលីសស្រីក៏អាងថាវាមិនមែនជាខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋនោះទេតែតួប្រុសក៏អាងមកវិញថាប្រកាសជាត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋហើយព្រោះអាការៈរបស់លោកតាសន្តិសុខបានបញ្ចេញឲ្យយើងឃើញយ៉ាងច្បាស់ក្រឡែតប៉ូលីសស្រីនឹងក៏បានទៅរកមនុស្សស្រីម្នាក់ទៀតដែលមានឈ្មោះថាហាន់មីជីនដែលជាអតីតមិត្តភក្តិស្និទ្ធស្នាលជាងគេបង្អស់របស់ក្មេងស្រីសុងយុនជូបាត់ខ្លួនកាលពី20ឆ្នាំមុននោះឯងតែនាងហាក់បីដូចជាមិនរួមដៃជាមួយប៉ូលីសស្រីសោះនិយាយចេញមកមួយម៉ាត់ថាគាត់មិនដឹងគាត់អត់ដឹងរឿងអីទាំងអស់ចប់តែវាក៏មិនអាចលាក់បាំងការពិតយូរទៀតបានទេតួប្រុសនឹងប៉ូលីសស្រីហើយនឹងលោកយុនក៏បានមករកនាងដល់ផ្ទះតែម្ដងប្រាប់ថាប៉ូលីសបានរកឆ្អឹងរបស់សុងយុនជូដែលស្លាប់កាលពី20ឆ្នាំមុនជួបហើយធ្វើឲ្យហាន់មីនជីននាងនិយាយអ្វីមិនចេញឈរយំអោបកូនប្រុសនៅនឹងឯងហើយនាងក៏បាននិយាយរឿងរ៉ាវទាំងអស់ដែលលាក់បាំងមកតាំងពីយូរឲ្យអ្នកទាំងបីស្ដាប់បណ្ដោយទៅគាត់និយាយថានៅថ្ងៃមួយពួកគាត់ទាំងពីរអ្នកនៅសាលារៀនតាមធម្មតាដល់ពេលម៉ោងចេញទៅផ្ទះសុងយុនជូក៏មិនឃើញចេញមកធ្វើឲ្យគាត់រងចាំនៅ
ខាងមុខទ្វារយូរពេកទើបសម្រាប់ចិត្តចូលតរនៅក្នុងបន្ទប់រៀងតែម្ដងទៅស្រាប់តែឃើញសុនយុនជូនៅក្នុងបន្ទប់រៀនជាមួយអ្នកស្រីផាក់យុនជូកូនស្រីនាយកសាលាដែលជាមនុស្សស្រីចិត្តអាក្រក់និងយកតែចិត្តខ្លួនឯងបានវាយធ្វើបាបសុនយុនជូយ៉ាងខ្លាំងធ្វើឲ្យនាងមិនកំរើកសូម្បីតែបន្តិចហានមីជីនពេលឃើញអញ្ចឹងក៏ខ្លាចហើយក៏បញ្ញាប់រត់ចុះដើម្បីទៅរកជំនួយឲ្យមកជួយស្រាប់តែជួបនឹងសន្តិសុខម្នាក់ប្រាប់គាត់ឲ្យទៅជួយមើលមិត្តភ័ក្តិខ្លួនឯងនៅបន្ទប់រៀនផងតែពេលលោកតាសន្តិសុខដើរឡើងទៅមើលមួយសន្ទុះពេលដើរចុះមកវិញគាត់ក៏ចាប់ផ្ដើមមានអាការៈប្លែកៗខុសពីមុនអញ្ចឹងប្រាប់ឲ្យហានមីជីនត្រឡប់ទៅផ្ទះវិញសិនទៅព្រោះយប់ជ្រៅហើយចំណែកឯសុនយុនជូវិញចាំកូនស្រីនាយកសាលានាំទៅផ្ទះខ្លួនឯងហើយសន្តិសុខក៏បានដាស់តឿនហានមីជីនទៀតថាហាមដាច់ខាតនិយាយរឿងរ៉ាវនៅក្នុងយប់នេះទៅប្រាប់នរណាគេឲ្យសោះរួចចាប់ពីថ្ងៃនឹងមកក៏មិនដែលឃើញសុងយុនជុនមកសាលារៀនទៀតទេពួកបលីនិយាយថានាងរត់គេចចេញពីផ្ទះតែហានមីជីនក៏មិនហ៊ាននិយាយរឿងរ៉ាវដែលបានឃើញក្នុងយប់នឹងឲ្យប៉ូលីសស្ដាប់ព្រោះនាងខ្លាចគ្មាននរណាគេជឿថែមទាំងនាងក៏បានទៅសួរលោកតាសន្តិសុខម្សាទៀតតាក់ទងនឹងរឿងបាត់ខ្លួនរបស់សុនយុនជូតែលោកតាសន្តិសុខបែរជាមានអាការៈមិនសូវប្រក្រតីចេញមកប្រាប់នាងថាហាមនិយាយរឿងនេះដាច់ខាតបើមិនចឹងទេវានឹងមកស្លាប់យើងទាំងគូតាំងពីថ្ងៃនឹងមកនាងក៏មិនដែររំលឹករឿងនឹងឡើងមកទេហើយក៏គិតនៅក្នុងចិត្តថាមិត្តភ័ក្ដិខ្លួនឯងបានរត់គេចចេញពីផ្ទះវិងាស្រួលជាងក្នុងជីវិតរស់ប្រចាំថ្ងៃរបស់នាងថ្ងៃបន្ទាប់មកតួប្រុសនិងលោកយុនក៏បានទៅរកអ្នកស្រីផាក់យុនជូហើយតួប្រុសក៏បានសួររឿងរ៉ាវដែលរកឃើញឆ្អឹងក្មេងស្រីបាត់ខ្លួនកាលពី20ឆ្នាំមុនឲ្យអ្នកស្រីស្ដាប់តែអ្នកស្រីបែរជានិយាយថាគាត់មិនស្គាល់គាត់មិនដឹងរឿងរ៉ាវទាំងអស់ហើយតួប្រុសក៏បាននិយាយឈ្មោះរបស់ខ្មោចផាក់អ៊ីដូចេញមកស្រាប់តែអ្នកស្រីក៏មានអាការៈប្លែកៗបើភ្នែកធំធំឡើងគួរឲ្យខ្លាចហើយក៏ដើរចេញពីតួប្រុសទៅបាត់ស្រាប់តែជួបនឹងលោកយុនម្ដងហើយលោកយុនក៏បានយកខ្សែកព្រះយេស៊ូទៅឲ្យអ្នកស្រីផាក់យុនជូដោយគាត់បានសុំពរពីព្រះជាម្ចាស់ដាក់ក្នុងខ្សែកនឹងរួចអស់ហើយពេលនេះអ្នកស្រីផាក់យុនជូក៏គ្មានលេះអីនិយាយទៀតក៏បានទទួលខ្សែកនឹងទៅឌឺតែម្ដងហើយពួកគាត់ទាំងពីរនាក់ក៏ចាប់ផ្ដើមផ្លែចិត្តយ៉ាងខ្លាំងហេតុអ្វីបានជាអ្នកស្រីចាប់ខ្សែកព្រះយេស៊ូហើយតែគ្មានអាការៈអ្វីកើតឡើងទាល់តែសោះព្រមទាំងលោកអ៊ឺយ៉ាងក៏បានមកជួបនឹងលោកយុនប្រាប់ថាប្រសិនជាខ្មោចវាចូលសន្ធិទ្ធនោណាគេម្នាក់ពេញរូបរាងហើយវាមិនមែនជាខ្មោចសន្ធិទ្ធទៀតទេតែវាប្រែคล้ายទៅជាបិសាចតែម្ដងព្រោះមនុស្សម្នាក់នឹងវាត្រូវខ្មោចសន្ធិទ្ធយ៉ាងសម្បូរបែបហើយវាក៏អាចចូលទៅវិហារឬសោតមុនឬធ្វើជីវិតប្រចាំថ្ងៃដូចជាមនុស្សធម្មតាអញ្ចឹងដោយពួកវាមិនខ្លាចនៅព្រះជាម្ចាស់ទាល់តែសោះកាន់តែធ្វើឲ្យលោកយុនហើយនឹងតួប្រុសពិបាកទៅទៀតដោយពួកគាត់មិនដឹងថាពេលនេះអ្នកស្រីផាក់យុនជូបានរត់មកអួតនៅក្នុងបន្ទប់ទឹកថែមទាំងយកខ្សែកព្រះយេស៊ូហែកកវាត់ចោលខ្ទេចខ្ទីធ្វើមុខខឹងយ៉ាងខ្លាំងធ្វើដូចគាត់នឹងត្រូវខ្មោចចូលសន្ធិទ្ធមែនទែនអញ្ចឹងព្រមទាំងពេលនេះលោកតាសន្តិសុខក៏បានរត់គេចខ្លួនចេញពីមន្ទីរពេទ្យចាស់ជរារួចក៏មកអង្គុយផឹកទឹកយ៉ាងច្រើននៅក្នុងហាងរបស់ហានមីនជីនតែសំណាងល្អនាងមិនបាននៅក្នុងហាងនាងនៅក្នុងផ្ទះជាមួយកូនតែវាក៏សំណាងអាក្រក់មកជាមួយគ្នាដែរព្រោះនាងបាននិយាយទូរស័ព្ទជាមួយប្តីនៅក្នុងហាងធ្វើឲ្យលោកតាសន្តិសុខឮរួចក៏ដើរចេញពីហាងទៅបាត់ព្រមទាំងពេលនេះតួប្រុសក៏ចាប់ផ្ដើមផ្លឹកឃើញហេតុការណ៍ដ៏អាក្រក់ដែលកើតឡើងមុននៅក្នុងផ្ទះរបស់ហានមីនជីនទៀតហើយលោកតាសន្តិសុខដែលត្រូវខ្មោចចូលសន្ធិទ្ធបានចូលទៅក្នុងផ្ទះរបស់ហានមីនជីនទៀនកំបិតបំរុងនឹងចាក់សម្លាប់ពួកគាត់ទៅហើយតែសំណាងល្អហានមីនជីនក្រឡេកមកឃើញប្រញាប់ចូលទៅបិទទ្វារបន្ទប់របស់កូនប្រុសជាប់តែវាក៏គ្មានសុវត្ថិភាពនោះដែរព្រោះលោកតាសន្តិសុខបានយកកំបិតចាក់កំទេចទ្វារដើម្បីចូលមកខាងក្នុងសម្លាប់អ្នកទាំងពីរហើយនៅវគ្គនេះគឺកំសត់មែនទេអ្នកទាំងអស់គ្នាទឹកចិត្តជាម្ដាយទោះខ្លួនស្លាប់ក៏មិនចង់ឲ្យកូនឃើញហេតុការណ៍ដ៏អាក្រក់ទាំងអស់ឬជួបគ្រោះថ្នាក់នោះដែរគាត់បានប្រាប់ទៅកូនប្រុសថាពួកយើងកំពុងតែលេងបិទពួនអញ្ចឹងហើយកូនចូលទៅរត់ពួននៅក្នុងទូហាមចេញមកដាច់ខាតលុះត្រាតែមាននរណាគេមកឬទេបើមិនអញ្ចឹងគឺហាមចេញមកទោះបីជាឮសំឡេងអ្វីក៏ហាមចេញមកគាត់បានដាស់តឿនកូនយ៉ាងខ្លាំងបន្ទាប់មកគាត់ក៏ទៅតស៊ូជាមួយខ្មោចដែលចូលសន្ធិទ្ធក្នុងខ្លួនលោកតាសន្តិសុខរហូតដល់ពួកគាត់ទាំងពីរនាក់ស្លាប់តែម្ដងទោះបីជាតួប្រុសឬប៉ូលីសស្រីថែមទាំងលោកយុនមកពេលនេះក៏ហួសពេលទៅហើយឃើញរូបភាពដ៏គួរឲ្យរន្ធត់មែនទែនម្ដាយស្លាប់លើកំណោឈាមថែមទាំងលោកតាសន្តិសុខក៏ស្លាប់ទៅជាមួយគ្នាដែរពួកគាត់ទាំងបីនាក់ព្យាយាមរកកូនប្រុសរហូតដល់ឃើញនៅក្នុងទូលោកយុនព្យាយាមរត់ទៅអោបក្មេងប្រុសយ៉ាងជាប់ព្រោះមិនចង់ឲ្យក្មេងប្រុសឃើញហេតុការណ៍ដ៏អាក្រក់សាហាវព្រៃផ្សាយនេះឡើងដោយកាលដែលគាត់នៅពីក្មេងនោះទេរហូតដល់ប៉ូលីសបាននាំគ្នាចោះមកយុទ្ធនាការ
ថែមទាំងឪពុករបស់ក្មេងប្រុសអង្គុយយំអោបកូនប្រុសជាប់ដោយសារតែម្ដាយបានស្លាប់ទៅហើយនៅពេលនេះសាក់សីសំខាន់ទាំងពីរអ្នកក្នុងរឿងក្តីក្មេងស្រីបាត់ខ្លួនកាលពី20ឆ្នាំមុនត្រូវរលាយអស់ហើយប៉ូលីសស្រីពិបាកចិត្តមែនទែនតើធ្វើយ៉ាងម៉េចបានអាចចាប់ជនល្មើសបានព្រោះពេលនេះសាក់សីបានស្លាប់ទៅទាំងគូតែម្ដងតួប្រុសឃើញហេតុការណ៍ទាំងអស់នេះឡើងទ្រាំមិនបានទៀតទេគាត់នឹងទៅសម្លាប់ផាក់អ៊ីដូឲ្យទាល់តែបានរហូតដល់ឈ្លោះគ្នាជាមួយលោកយុនតែទោះជាយ៉ាងណាលោកយុនក៏មិនអាចហាមតួប្រុសបាននោះទេពេលនេះតួប្រុសបានបាត់បង់សតិទៅហើយបានជិះឡានទៅរកអ្នកស្រីផាក់យុនជូនៅអូហ្វីសតែម្ដងហើយកលៈទេសៈក៏ចូលខាងតួប្រុសទៀតអ្នកស្រីផាក់យុនជូបាននិយាយទូរស័ព្ទតែម្នាក់ឯងបញ្ជាឲ្យអ្នកការពារចេញទៅក្រៅអស់រួចតួប្រុសក៏បានដើរមកពីក្រៅព្រមទាំងនិយាយថាផាក់អ៊ីដូឯងជាមនុស្សអាក្រក់មែនទែនសម្លាប់ទាំងតែមនុស្សបរិសុទ្ធធ្វើឲ្យអ្នកស្រីផាក់យុនជូងើយឆ្ងល់យ៉ាងខ្លាំងតែពេលឮឈ្មោះផាក់អ៊ីដូអ្នកស្រីបែរជាមានអាការៈផ្លែផ្លែដូចជាខ្មោចចូលសម្លឹងមើលតួប្រុសរួចនិយាយថាឯងមែនអត់ជាក្មេងប្រុសដែលសម្លាប់ឪពុកម្ដាយកាលពី20ឆ្នាំមុនធ្វើឲ្យតួប្រុសខឹងយ៉ាងខ្លាំងយកដៃបិទភ្នែកនាងម្ខាងហើយសួរថាតើភ្នែកម្ខាងទៀតមើលឃើញអត់មើលឃើញអត់អ្នកស្រីក៏និយាយពាក្យកោហកចេញមកថាអាមនុស្សថប់ទៀបហ៊ានណាស់មែនអត់ដែលយកដៃដ៏អាក្រក់មកប៉ះខ្លួនរបស់យើងឯងនឹងស្លាប់រលួយនៅក្នុងគុកអស់មួយជីវិតចាំមើលរហូតដល់គាត់ខឹងខ្លាំងពេកក៏បានរត់ទៅទាញកំបិតបំរុងនឹងចាក់សម្លាប់អ្នកស្រីផាក់យុនជូតែក៏ត្រូវអ្នកការពារមកជួយតាន់ចាប់ខ្លួនតួប្រុសយកទៅប៉ោះប៉ូលីសដោយមានលោកយុននិងប៉ូលីសស្រីមកជួយក៏ហួសពេលទៅហើយហើយរឿងក៏ចប់ត្រឹមស្នាមញញឹមរបស់អ្នកស្រីផាក់យុនជូដែលមើលទៅគួរឲ្យខ្លាចមែនទែនអូខេអ្នកទាំងអស់គ្នាឥឡូវរឿងដកស្វាក់7ចាប់ត្រឹមនឹងអាយសឃឹមតអ្នកទាំងអស់គ្នានឹងចូលចិត្តហើយបើចូលចិត្តរឿងនេះសូមផ្លេចចុចសញ្ញាកណ្ដឹងហើយនឹងតាមដានខ្ញុំបន្តទៀតវគ្គ8នឹងចេញមកឆាប់ៗនេះហើយអូខេអ្នកទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយបាយបាយ